ទស្សនិកជនជាទីមេត្រីប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបាននិយាយពីស្ថានភាពបច្ចុប្បន្ននៅទីក្រុងហុងកុងដោយរំពឹងថានឹងមិនមាននរណាម្នាក់ស្លាប់នៅក្នុងភាពចលាចលនៅក្នុងទីក្រុងហុងកុងនោះទេលោកដូណាល់ត្រាំធ្វើការកត់សម្គាល់បែបនេះប្រាប់អ្នកសារព័ត៌មាននៅថ្ងៃអង្គារសប្តាហ៍នេះនៅក្នុងទីក្រុង Morristown នៃរដ្ឋ New Jerseyប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបាននិយាយថាស្ថានភាពបច្ចុប្បន្ននៅក្នុងទីក្រុងហុងកុងកំពុងស្ថិតនៅក្នុងគ្រាមួយដ៏លំបាកប៉ុន្តែទន្ទឹមគ្នាលោកក៏សង្ឃឹមដែរថាស្ថានភាពនឹងល្អប្រសើរឡើងវិញសម្រាប់អ្នកគ្រប់គ្នានិងដើម្បីសេរីភាពដែលមិនបង្កឲ្យនរណាម្នាក់ឈឺចាប់ឬត្រូវសម្លាប់ឡើយនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅព្រឹកថ្ងៃពុធទី14ខែសីហាឆ្នាំ2019លោកដូណាល់ត្រាំធ្វើការកត់សម្គាល់ខាងលើប្រាប់អ្នកសារព័ត៌មាននៅថ្ងៃអង្គារសប្តាហ៍នេះនៅក្នុងទីក្រុងMorristown នៃរដ្ឋ New Jersey លោកត្រាំបានគូបញ្ជាក់ដូចនេះថាស្ថានភាពបច្ចុប្បន្ននៅទីក្រុងហុងកុងពិតជាកំពុងស្ថិតនៅក្នុងគ្រាមួយដ៏លំបាកប៉ុន្តែខ្ញុំគិតថាវានឹងល្អប្រសើរឡើងវិញហើយខ្ញុំក៏សង្ឃឹមដែរថាវានឹងល្អប្រសើរឡើងវិញដើម្បីសេរីភាពនិងអ្នកគ្រប់គ្នាក្នុងនោះរួមមានទាំងចិនដោយមិនបង្កឲ្យនរណាម្នាក់រងការឈឺចាប់ឬត្រូវបានសម្លាប់នោះទេគូបញ្ជាក់ផងដែរថានៅក្នុងសារមួយដាច់ដោយឡែកបង្ហោះនៅលើ Twitter លោកដូណាល់ត្រាំក៏បានលើកឡើងផងដែរពីការឆ្លាតកងទ័ពចិនដីទៅកាន់តំបន់ព្រំដែនក្បែរទីក្រុងហុងកុងខណៈដែលមានសេចក្តីរាយការណ៍ជាបន្តបន្ទាប់ពីលទ្ធភាពធ្វើអន្តរាគមន៍យោធារបស់ទីក្រុងប៉េកាំងនៅក្នុងវិបត្តិក្រុងហុងកុង